ស់បងប្អូនទាំងអស់ហើយខ្ញុំក៏ជូនបងប្អូនជូនក្មួយថែមទៀតបាទព្រោះទឹកចិត្តរបស់បងប្អូនបានមកជួយនេះសូមបញ្ជាក់ប្រាប់បងប្អូនផងដែរដែលតែងតែតាមដានព័ត៌មានអ្នករាយការណ៍ផ្សេងហ្នឹងបាញ់មិញហ្នឹងបន្តពីទទួលទានអាហារនៅភោជនីយដ្ឋានខ្មែរអង្គរបងឯងអង្គរវត្តអូអង្គរវត្តគឺភោជនីយដ្ឋានអង្គរវត្តនៅក្នុងទីក្រុងម៉ុងរ៉ាលហ្នឹងដែលមានសមាជិកច្រើនមែនទែនគឺមានប្រធានគណៈបានគួរជាតិម៉ុងរ៉ាលបងស្រីទីនហើយនឹងលោកអនុប្រធានបងប្រុសលីសខាហើយនឹងលោកពូពុទ្ធបលៀងលោកពូនរាបងពុទ្ធសវណ្ណរិនហើយនឹងបងស៊ីវត្ថាហើយនឹងបងប្រធានចលនាស្ត្រីគណៈបានគួរជាតិម៉ុងរ៉ាលបងឈ្មោះសុផនណាសុផនណាហើយអ្នកមីងបុផាហើយអ្នកមីងតាយានលោកណរីដែលកំពុងមានវត្តមាននៅទីនេះហ្នឹងគាត់ក៏បានមិញហ្នឹងបើតាមខ្ញុំដឹងគឺថាគាត់រីកជាថាវិការហ្នឹងគឺចេញផ្សាយហូបប៉ណ្ណដល់ឡាពេលម្ចាស់ពុយនីឋានខ្មែរសុតហ្មងប្រមូលលុយនឹងទាំងអស់ឲ្យថែមទៀតគឺឧបត្ថម្ភក្រុមការងារអ្នករាយការណ៍ពិសេសដែលថាវិការទាំងនេះគឺសម្រាប់កសាងសាលា 50% និងក្រុមការងារ 50% ដូច្នេះគឺខ្ញុំបានបានពុទ្ធជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់តែបងប្រុសបងស្រីដែលកំពុងមានវត្តមាននៅទីនេះហើយនឹងលោកពូផងដែរតែតាញយកចាត់ទុកដែរគឺតែយកពីពលានយន្តហោះដាក់ដល់ផ្ទះអ្នកមីងបុផាយកចេញពីផ្ទះអ្នកមីងចូលពុជនេថានេះគឺមានស្ដីរំភើបមិនអាយរៀបរាប់អស់ហើយនៅក្នុងបេះដូងដូច្នេះហើយគឺថាតែវានឹងស្ដាយចេញបាទនឹងស្ដាយចេញតាមរយៈសកម្មភាពហើយនឹងឆន្ទៈដ៏រឹងមាំមួយមុនដែលយើងបរិបាតមកពួកអជ័យវិញម្ដងសូមឲ្យជាពិសេសសូមពៀមនេះហ្មងបងប្អូនខ្មែរនៅម៉ងរ៉ាលឡងសូមអញ្ជើញមកចូលរួមគាំទ្រភោជនីយដ្ឋានអង្គររបស់បងប្រុសបងស្រីដែលនៅទីនេះពីព្រោះថាបើខ្មែរយើងមិនគាំទ្រខ្មែរយើងទេគឺมันអាចមានបរទេសណាយល់ចិត្តដូចខ្មែរយើងទេហើយប្រសិនបើសហគមន៍យើងរីកចម្រើនរឹងមាំហើយសហគមន៍យើងគឺពោពេញទៅដោយប្រជាប្រដ្ឋដែលមានជីវភាពធូរធារមានអាជីវកម្មរីកចម្រើនដូច្នេះសហគមន៍យើងនឹងទទួលបានការរីកចម្រើនហើយរឿងមកយើងចង់ធ្វើអីជាប្រយោជន៍រួមដោយកសាងវត្តកសាងសាលានៅក្នុងសហគមន៍ក្តីនៅក្នុងប្រទេសកម្ពុជាជួយជនក្រីក្រហើយក៏ឆាប់បានរីកចម្រើនតែបើសហគមន៍យើងសម្បូរទៅដោយប្រជាពលរដ្ឋដែលមិនមានជីវភាពទូទាត់ដូច្នេះសហគមន៍យើងនឹងត្រុតត្រោមទន់ស្អាតមិនថាអញ្ចឹងបងណាអញ្ចឹងសរុបសេចក្តីទៅសូមអរគុណនេះឲ្យបងប្រុសបងស្រីបងប្អូនទាំងអស់ចូលរួមគាំទ្រនៅភោជនីយដ្ឋានរបស់គាត់គឺថាបាទសិនតែយើងហូបអាហារពេលក្រៅកុំភ្លេចភោជនីយដ្ឋានអង្គរនេះតែម្ដងមើលប្រាស័យថានេះមើលបងនៅក្លោណាហើយលេខប៉ុន្មានដែរចាចានៅ The Reflue នៅ Charlemagne បាទចានៅ The Reflue តែ Lucasonic បាទអញ្ចឹងសូមបងប្អូនកុំភ្លេចចូលរួមគ្រប់គ្រងឲ្យបានច្រើនកកហើយទន្ទឹមនឹងនេះចំពោះថវិកានេះខ្ញុំបានបែបពុទ្ធាសូមប្រសិទ្ធពរជ័យសិរីមង្គលទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីតាមថែរក្សាអាជីវកម្មបងស្រីនេះធ្វើម៉េចជួយឲ្យរីកចម្រើនរឿងមកជារៀងរហូតហើយលើកក្រោយអ្នករាយការណ៍ផ្សេងមកទៀតរួមទាំងបងប្រុសបងស្រីលោកពូនិងមីងផងដែរអរគុណអរគុណថាអាចូលលពូមិញបងមានសួរអូសុខចិត្តដល់បាទបាទបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសសូមជម្រាបសួរដល់បងប្អូនសប្បុរសជនខ្មែរដែលកំពុងរស់នៅក្នុងទីក្រុងម៉ុងរ៉េអាលផងដែរហើយក្រុងនោះមានទាំងខ្មែរក្រមផងដែរនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធសភាអ្នករាយការណ៍ពិសេសមានក្តីរំភើបមែនទែនគឺបានមកដល់ទីក្រុងម៉ុងរ៉េអាលហើយអំបញ្ញមិញនេះបន្តពីចុះពីលើយន្តហោះហ្នឹងគឺលពូនរាព្រមទាំងភរិយាគាត់ហ្នឹងបានដឹកមកដាក់ជួបជុំគ្នាមកផ្ទះអ្នកមីងបុផាញៀវសួរអ្នកមីងអ្នកមីងបុផាគាត់នៅខាងក្រោយហើយនឹងបងស្រីទីនផងដែរញៀវសួរបងគាត់ជាប្រធានគណៈបាសង្គរជាតិប្រចាំទីក្រុងម៉ុងរ៉េអាលហើយនឹងបងប្រុសលីសុខាដែលកន្លងមកអ្នករាយការណ៍ផ្សេងធ្លាប់ទៅលើឈ្មោះដល់តែពេលបានជួបទៅគឺថាមានក្តីរំភើបមែនទែនឥឡូវនេះគឺអំបញ្ញមីងហ្នឹងបានជួបជុំគ្នានៅផ្ទះអ្នកមីងបុផាម្ដងដែរហ្នឹងគឺមានលោកពូពុទ្ធបលៀងដែលខ្ញុំហ្នឹងគឺធ្លាប់ឮតែឈ្មោះហើយគាត់គឺថាសទ្ធាជ្រះថ្លារបស់គាត់ហ្នឹងគឺមិនចេះចប់មិនចេះហើយទេតាមរយៈអ្នករាយការណ៍ពិសេសផងតាមរយៈសកម្មជនផ្សេងៗផងហ្នឹងគឺគាត់តែងតែចេញមុខរៃអង្គាសពីញាតិមិត្ត
ពីសកម្មជននិងគូជាតិនឹងជួយឧបត្ថម្ភដល់គណៈបកសង្គមជាតិក្នុងទីក្រុងភ្នំពេញសកម្មជនដីធ្លីជនរងគ្រោះក្រីក្រផ្សេងផ្សេងហ្នឹងហើយក្នុងនោះបំបញ្ញមីងហ្នឹងគឺមានបងប្រុសវណ្ណរិនហើយនឹងពីរបីនាក់ទៀតតាជាតិក៏បានជួបគ្នានៅភោជនីយដ្ឋានដែលគាត់នាំទៅទទួលទានអាហារពេលល្ងាចឥឡូវសូមនាំអារម្មណ៍បងប្អូនជួបជាមួយបងសុខាលីបន្តិចជាសួរបងបាទជាសួរថ្ងៃនេះខ្ញុំមានក្តីរំភើបមែនទែនបានជួបបងដោយផ្ទាល់ហើយសូមសម្ភាសន៍បន្តិចបានណាបាទបន្តិចបានអត់អីអត់អីបងមកនៅប្រទេសកាណាហ្នឹងប៉ុន្មានឆ្នាំហើយ35ឆ្នាំអូ35ឆ្នាំច្រើនណាមកដល់ទឹកដីកាណាដំបូងហ្នឹងមានអារម្មណ៍បែបណាដែរបាទមួយជំនាន់ហ្នឹងយើងសុបាយដោយសារយើងរួចពីសង្គមមួយដែលយើងរងការជិះជាន់សាកណ្ដាលយើងបានថារួចពីទុក្ខវេទនាចាប់កសាងជីវិតថ្មីហើយនៅក្នុងពិភពមួយថ្មីដែលពោពេញទៅដោយការគោរពសិទ្ធិមនុស្សហើយនឹងយើងទទួលបានការងារត្រឹមត្រូវណាប្រព័ន្ធយុត្តិធម៌ក្នុងការហួរនៅនឹងដែលយើងជាលំនឹងបាទលំនឹងមួយដែរហើយជាសង្ឃឹមមួយដែលយើងចង់បានយូរណាស់មកហើយបាទបន្តពីក្នុងរយៈពេល4-5ឆ្នាំដែលយើងបានទទួលការសកលសកលហ្នឹងបាទយើងបានឃើញមកតែសុខខ្មែរយើងពេលដែលបងមកដល់នេះគឺមិញហ្នឹងរៀបរាប់ថារដ្ឋាភិបាលគេយកចិត្តទុកដាក់គ្រប់បែបយ៉ាងមានការងារធ្វើចុះហេតុអីក៏ចាំបាច់ចូលរួមជាមួយចលនាគណបកប្រឆាំងជាព្រោះយើងមិនអាចទ្រាំឃើញទុកវេទនារបស់ប្រជាជនខ្មែរយើងតែកំពុងតែរងការសង្កត់សង្កិនហើយនឹងពលយុទ្ធធម៌ដែលធ្វើមនុស្សជាតិសាសន៍យើងបច្ចុប្បន្នយើងបានសោកខ្លួនយើងក៏ប៉ុន្តែយើងមានអារម្មណ៍មួយថាយើងមិនអាចសប្បាយមិនអាចទោះបីយើងបានសោកបានស្រួលយ៉ាងម៉េចក៏យើងមិនសប្បាយអត់ចិត្តយើងដូចថានៅតែមានអារម្មណ៍បាទកាត់ចិត្តមិនដាច់កាត់សាច់មិនបានណាខ្លួនឃ្លាតឆ្ងាយតែអារម្មណ៍នៅតែគិតប្រទេសជាតិគិតប្រជាពលរដ្ឋអាចនិយាយចឹងបានណាបាទទោះបីយើងបានមានការសម្រេចនៅក្នុងជីវិតយើងយ៉ាងម៉េចក៏យើងមានអារម្មណ៍មួយថាយើងមិនបានសម្រេចពេញ 100% ទេព្រោះយើងទួយជាតិយើងឃើញប្រជាជនយើងនឹងនៅមានការវេទនាខ្លាំងហើយជាពិសេសតែដែលធ្វើឲ្យយើងមិនអាចនឹងសบายអស់ពោះបានព្រោះយើងមើលទៅឃើញថាហាក់ដោយកិត្តិយសនឹងវានៅតែអត់អោនព្រោះកាលណាជាតិយើងនឹងយើងឃើញមានការអំពើអយុត្តិធម៌ឃើញការស្កាត់ស្កិននៅក្នុងស្រុកយើងនៅលើប្រជាជនយើងយើងឃើញថាយើងមិនទាន់មានកិត្តិយសពេញលេញណាបាទសบายមិនក៏សบายមិនអស់ចិត្តណាបាទអរគុណច្រើនបងអរគុណអរិទ្ធិនតិចទីនជាប្រធានគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងម៉ុងរ៉េអាលហ្នឹងហើយយើងឃើញថាដោយបងប្រុសលីសុខាក៏រៀបរាប់អញ្ចឹងតើកាលណាចូលក្នុងចលនាបកប្រឆាំងចូលក្នុងគណៈបកសង្គ្រោះជាតិហ្នឹងគឺឃើញថាខ្លួនគ្នាឆ្ងាយតែចិត្តនិងមនោសញ្ចេតនាហ្នឹងកាត់ទឹកមិនដាច់កាត់សាញ់មិនបាននៅតែគិតពីបញ្ហាប្រជាប្រដ្ឋខ្មែរសម្រាប់បងស្រីទីនខ្ញុំចង់សួរថាតើបងថ្ងៃខាងមុខចង់ឲ្យប្រទេសយើងមានលក្ខណៈបែបណាដែរបាទចង់ឲ្យប្រទេសយើងនឹងមានអ្នកដឹកនាំល្អឲ្យប្រជាជនចាក់ផុតពីសេចក្តីទុក្ខមានសេរីភាពមានយុត្តិធម៌ហើយរស់ឲ្យមានសេចក្តីថ្លៃថ្នូរដូចប្រទេសនៅលើពិភពលោកយើងដូចប្រទេសកាណាដាប្រទេសអាមេរិកអីចឹងបាទចង់បានអញ្ចឹងបាទអរគុណបងចា៎បាទឥឡូវចាស់នេះមិញបបាឃើញមិញហ្នឹងអ្នករាយការណ៍ផ្សេងមកដល់ហ្នឹងគឺជួបជុំគ្នានៅផ្ទះនេះមិញខ្ញុំមានក្តីរំភើបមែនទែនហើយហេតុអីក៏ចាំបាច់បើកគ្នាទទួលអ្នករាយការណ៍ផ្សេងអញ្ចឹងព្រោះស្នាញ់ពុទ្ធសភាបានជួយស្រុកខ្មែរជួយអីច្រើនជួយអ្នកក្រអ្នកខ្លះផ្ញើលុយទៅតាមពុទ្ធសភាយកឲ្យទាន់ចិត្តបានឲ្យពុទ្ធសភានឹងស្រឡាញ់ប្រជាជនស្រឡាញ់ប្រជាជនក្រីក្រដូចជាខ្ញុំដែរបានខ្ញុំស្រឡាញ់ពុទ្ធសភាអរគុណច្រើនមួយទៀតពេលឃើញប្រជាពលរដ្ឋក្រីក្រគេឈូសផ្ទះឈូសអីចឹងក្នុងអារម្មណ៍ដែលពីចម្ងាយទៅនេះមិញមានអារម្មណ៍បែបណាដែរអូអាណិតអាណិតពួកវាអាណិតអីព្រោះធ្លាប់យើងធ្លាប់ក្រយើងធ្លាប់មើលយើងអត់មានផ្ទះសំိုင်းយើងក៏មិនខ្លួននៅក៏មិនកើតដែរពួកគេ
គេយកផ្ទះសំអាងយើងយកដីធ្លីយើងយើងក៏មិនអាចរស់នៅបានសម្បិតសัตว์ក៏មានទំនប់តែយកទំនប់នឹងទៀតយកដីយកផ្ទះសំអាងគ្នាចាចាចាអង្គមចាហើយពេលដែលមកដល់ប្រទេសកាណាដាឃើញថារដ្ឋាភិបាលគេយកចិត្តទុកដាក់អ្វីអ្វីគ្រប់បែបយ៉ាងហ្នឹងចង់ឲ្យរដ្ឋាភិបាលខ្មែរសំងាយហ្នឹងធ្វើអញ្ចឹងដែរឬយ៉ាងម៉េចដែរចាចាំរដ្ឋាភិបាលខ្មែរអ្នកដឹកនាំហ្នឹងឲ្យគ្រប់សិទ្ធិមនុស្សដូចប្រទេសកាណាដាដូចសហរដ្ឋអាមេរិកដូចប្រទេសគេមានច្បាប់ប្រព័ន្ធមានគ្រប់សិទ្ធិជនបានជាជនជនក្រីក្រចាបាទអរគុណច្រើនអ្នកមីងអរគុណអញ្ចឹងឥឡូវនេះយើងនៅប្រហែលនាទីទៀតដល់កន្លែងដែលកៅជប់ហ៎5នាទីអូចិត្តដល់ហើយអញ្ចឹងពេលទៅដល់ហ្នឹងយើងនឹងបានជួបជុំគ្នាហើយបន្តមកខ្ញុំនឹងធ្វើសេចក្តីរាយការណ៍ក៏ដូចជាធ្វើបទសម្ភាសជូនបងប្អូនជាបន្តបន្តហើយជាថ្មីម្ដងទៀតខ្ញុំចង់បង្ហាញអារម្មណ៍របស់ខ្ញុំថាខ្ញុំសង្ឃឹមថានឹងបានជួបបងប្អូនពុទ្ធបរិស័ទខ្មែរមានចាស់មានក្មេងនៅវត្តទីវត្តអារាមហើយថ្ងៃស្អែកខ្ញុំនឹងទៅវត្តហើយគឺវត្តធម្មមេការាមដែលស្ថិតនៅក្នុងទីក្រុងម៉ុងរ៉េអាល់នេះដូច្នេះខ្ញុំសង្ឃឹមថាគណៈកម្មការវត្តក៏ដូចជាប្រសងនឹងអនុញ្ញាតឲ្យខ្ញុំបានស្នាក់នៅមួយសប្តាហ៍ឬពីរសប្តាហ៍ដើម្បីយើងបានជួបមុខគ្នាផ្ដល់ទំនុកទុកចិត្តហើយយើងគិតអំពីបញ្ហាប្រទេសជាតិរបស់យើងពីប្រជាពលរដ្ឋរងគ្រោះក្រីក្ររបស់លើយើងជាពិសេសគឺយើងគិតពីស្ថានភាពកូនខ្មែរនៅតំបន់អរ៉ែងដែលកំពុងប្រឈមនឹងភាពខ្វះខាតសម្ភារៈក៏ដូចជាសាលារៀនដែលទាំងនេះហើយគឺជាមូលដ្ឋានគ្រឹះនៃចំណេះដឹងប្រសិនបើយើងមិនមានសាលារៀនសូត្រត្រឹមត្រូវទេចំណេះដឹងរបស់ពួកគាត់ក៏មិនអាចរីកចម្រើនបានដែរហើយតើការណាគ្មានចំណេះដឹងហើយសង្គមនោះក្លាយទៅជាសង្គមអវិជ្ជាគឺពោពេញទៅដោយការមិនយល់ដឹងមិនយល់ពីសិទ្ធិរបស់ខ្លួនហើយសម្បត្តិធម្មជាតិទោះបីជាមានលក្ខណៈល្អប្រសើរយ៉ាងណាក៏ដោយប្រសិនបើមនុស្សនៅទីនោះមិនបានយល់ដឹងអំពីគុណប្រយោជន៍នៃសម្បត្តិធម្មជាតិមិនបានដឹងពីរបៀបការពារយើងនឹងប្រឈមនឹងការបាត់បង់ដូច្នេះហើយវិលមកវិញគឺថ្ងៃស្អែកសង្ឃឹមថានឹងបានជួបបងប្អូនលោកយាយលោកតានៅវត្តធម្មការាមបាទដល់សូមស្លាប៉ុណ្ណេះសិនណាទៅដល់កន្លែងភោជនីយដ្ឋានខ្ញុំនឹងរៀបការជូនបងប្អូនបន្តទៀត